ោះវិជ្ជាបណ្ឌិតប្អកប្រហុកត្រីញៀតត្រីឆ្អើរត្រីប្រម៉ាអាហារប្រចាំរបស់ខ្មែរតាំងពីកេរកាលមកកំពុងត្រូវបានបណ្ដាជនខ្មែរទូទៅខ្លាចរអាមិនហ៊ានបរិភោគទៀតទេពីព្រោះតែផលិតផលទាំងនោះមានដាក់ថ្នាំគីមីម្យ៉ាងកុំឲ្យរុយរោមនិងអំបីរក្សាឲ្យបានយូរតើថ្នាំគីមីនោះគឺជាថ្នាំអ្វីទៅលោកគ្រូប៉ែចាបាទមិនត្រឹមតែត្រីឆ្អើរប្រហុកក៏ទេដែលគេដាក់ថ្នាំនោះសូម្បីតែបន្លែនិងផ្លែឈើឬមួយក៏សាច់ឬមួយសាច់មាន់ដែលគេលក់តាមផ្សារក៏គេមានបាញ់ថ្នាំនេះដែរបាទថ្នាំដែលគេយកទៅបាញ់នោះឈ្មោះថាហ្វុកម៉ុលហ្វុកម៉ុលជាអ្វីទៅចាហ្វុកម៉ុលគឺជាជាតិគីមីម្យ៉ាងដែលមានជាតិពុលក៏ប៉ុន្តែវាមានគុណភាពរបស់វាមាន4យ៉ាងទី1គឺជាថ្នាំជាតិគីមីដែលគេសម្រាប់យកទៅដើម្បីទុកត្រាំរបស់អ្វីមួយឲ្យបានយូរកុំឲ្យវាស្អុយទី2គឺជាថ្នាំដែលគេដាក់ទៅលើត្រាំយកសាច់ទៅត្រាំដើម្បីឲ្យសាច់នោះដែលជិតស្អុយផុយរួយហើយគឺឲ្យសាច់នោះមានសភាពរឹងឡើងវិញដូចជាសាច់នៅថ្មីបាទហើយទី3សម្រាប់អ្នកដែលគេយកទៅធ្វើជាតិថ្នាំសម្រាប់លាបជញ្ជាំងឯហ្នឹងឬមួយក៏ជូតអិតដើម្បីសម្លាប់មេរោគបាទហើយទី4គឺថាគេយកលាយទៅថ្នាំដើម្បីកុំឲ្យវាច្រេះចាំបាទអានេះជាគុណភាពរបស់ហ្វុកម៉ុលខ្ញុំសូមជូនជាឧទាហរណ៍ថាដូចជានៅក្នុងមន្ទីរពេទ្យមនុស្សម្នាក់ស្លាប់ហើយដើម្បីកុំឲ្យស្អុយពួកខ្នាតខ្មោចដែលស្លាប់ហើយក្នុងរយៈពេលទឹកហ្នឹងគឺថាសាច់យើងចាប់ហើមហើយស្អុយរលួយបាទទុកមិនបានយូរទេដើម្បីទុកឲ្យបានយូរដើម្បីធ្វើបន្តទៅថ្ងៃក្រោយគេបញ្ចូលហ្វុកម៉ុល1លីត្រឬ1លីត្រកន្លះទៅក្នុងខ្លួនដូចជាយើងដាក់សេរ៉ូមអញ្ចឹងមកនេះសមនេះគេអាចទុកបានរាប់ខែដោយអត់ស្អុយអត់ហើមអត់រលួយបាទហើយតើជាហ្វុកម៉ុលហ្នឹងវាមានគុណវិបត្តិអ្វីខ្លះហើយយើងអាចរកឃើញជាតិហ្វុកម៉ុលនៅកន្លែងណាខ្លះបាទជាតិហ្វុកម៉ុលនេះគឺថាយើងតែងសង្កេតឃើញនៅក្នុងប្រអប់ថ្នាំដែលគេយកទៅលាបជាងលាបអីហ្នឹងកណាប់បើកទៅធំឈួលអាហ្នឹងហើយគឺហ្វុកម៉ុលឬមួយមិនចឹងទេនៅលើថ្នាំដែលយើងយកលាយជូតអត់អីហ្នឹងគឺថាមានហ្វុកម៉ុលដែរហើយម្យ៉ាងទៀតជាប់កុលដែលយើងយកទៅបិទប៉ាភីប៉ាំងឬបិទម៉ូកេតអាហ្នឹងហើយដែលមានជាតិហ្វុកម៉ុលនៅក្នុងហ្នឹងបាទគាត់ទៅបើកហ្នឹងឈួលលាបផ្នែកលាបច្រមុះរៀងបាត់ហើយបាទអាហ្នឹងគឺថាជាតិហ្វុកម៉ុលនៅក្នុងហ្នឹងតែមិនចឹងនៅក្នុងមន្ទីរពេទ្យហ្វុកម៉ុលមានទាំងដបទាំងដបដោយដបនៃអាល់កុលអញ្ចឹងសម្រាប់ប្រើយកទៅត្រាំសារីរាងកាយដែលគេវាកាត់ហើយដើម្បីទុកឲ្យបានយូរទៅធ្វើការសិក្សាឬការវិភាគផ្សេងផ្សេងទៀតទៅថ្ងៃក្រោយបាទអញ្ចឹងបើសិនជាយើងយកមកហ្វុកថ្នាំជាតិគីមីនេះយកមកដែលគេសម្រាប់ទៅរក្សាសាកសពឬក៏រក្សារបស់មួយឲ្យនៅបានយូរហើយយើងយកមកដាក់នៅលើអាហារអញ្ចឹងតើអាចបង្កជាគ្រោះថ្នាក់ដល់អ្នកបរិភោគយ៉ាងណាខ្លះទៅលោកគ្រូពេទ្យបាទជាតិហ្វុកម៉ុលនេះគឺថាជីវិតអាយុវារស់បាន4ឆ្នាំមកក្លិនវាឬមួយស្អីហ្នឹងវាមានអាយុរយៈ4ឆ្នាំណាស់បាទហើយបើគេយកទៅបាញ់នៅលើសាច់ដែលដាក់លក់នៅតាមផ្សារឬមួយបន្លែនៅតាមផ្សារពួកនៅស្រុកយើងវាក្តៅពេកបន្លែគាត់ទៅបេះមកតាមមួយម៉ោងក្រោយទៅពួកណាដូច្នេះអ្នកទិញគេមិនចង់ទិញទេគណាឃើញបន្លែវាទៅពួកឬមួយក៏សាច់ដែលដាក់លក់គណាថ្មីអាសៀវទៅវាចាប់ត្រុតត្រោមដើម្បីកុំឲ្យសាច់នេះវាត្រុតត្រោមគេយកផងមកទៅបាញ់ពីលើទៅដើម្បីឲ្យមើលឃើញសាច់នេះវានៅថ្មីថ្មីបាទឬមួយក៏ប្រហុកផ្អកដើម្បីទុកឲ្យបានយូរកុំឲ្យវាខូចគេយកទៅបាញ់លើទាំងអស់ហ្នឹងទៅហើយតើបើសិនជាយើងយកមកញ៉ាំថ្ងៃនេះឬមួយថ្ងៃស្អែកឬមួយទឹកក្រោយយើងអត់ត້ອງឃើញមានប្រតិកម្មអ្វីទាល់តែសោះពីព្រោះអីពីព្រោះយកទៅបាញ់ហ្នឹងវានៅតិចតួចកម្រិតវាមិនទាន់ធ្វើឲ្យមានជាតិពុលផ្ដល់មកដល់លើសរីរាង្គកាយយើងខ្លួនទេបាទចាចាប៉ុន្តែថ្ងៃក្រោយយូរទៅរាប់ខែទៅបើយើងញ៉ាំម្ហូបទាំងអស់ដែលមានជាតិហ្វុកម៉ុលហ្នឹងគឺថាជាតិហ្វុកម៉ុលទី1វាធ្វើឲ្យយើងមានអាឡែស៊ីមានចិញ្ចាចកមរមាស់នៅស្បែកដ
អិចហ្សីម៉ាទី2វាធ្វើឲ្យរលាកភ្នែកធ្វើឲ្យយើងចេះតែឈឺភ្នែកដោយមិនដឹងមកពីហេតុអីទី3វាធ្វើឲ្យយើងរលាកបំពង់ករលាកបំពង់ខ្យល់រលាកបំពង់រំលាយអាហារឬមួយឈឺក្រពះទី4អ្នកជំងឺចេះតែតិចតិចរៀកមិនតិចតិចរៀកដោយអត់ដឹងមកពីហេតុអីខ្លះទៀតចេះតែឈឺក្បាលដោយមិនដឹងហេតុអីដែរបាទហើយមានអ្នកខ្លះទៀតនោះគ្នាចេះតែហត់ទៅហត់ទៅអត់ធ្វើការនៅស្ងៀមសម្រាប់សោះក៏ចេះតែហត់បានមិនតឹងបណ្ណសោតខ្លះទៀតក្អួតចង្អោរអត់ឈប់អ្នកខ្លះចេះតែស្គមរីងរៃទៅអ្នកខ្លះចេះតែជុះសក់ភ្លេចភ្លាំងបាត់ស្មារតីគេងមិនលក់លើពីនេះទៅទៀតគេថាធ្វើឲ្យគ្នាមានសភាព depression គេថាខួរក្បាលយើងទ្រុឌទ្រោមអត់មានសមត្ថភាពគិតគូរអ្វីទាំងអស់ទាំងអស់នេះហើយគេថាជាគេហៅថា intoxication chronic deformal បាទដូច្នេះអាការៈដែលចេញកូនរមាស់រលាកបំពង់កដែលយើងធ្លាប់គិតថាដោយសារតែផ្អកប្រហុកនឹងត្រីទៅនោះជារបស់ផ្អាប់គឺជា head fault ទី2ឬយ៉ាងណាលោកគ្រូពេទ្យចា៎ត្រូវបាទផ្អកផ្អកដែលយើងញ៉ាំទៅធ្វើឲ្យយើងចេះតឹងច្រមុះឬមួយពេលខ្លះចេញរមាស់គឺថាផ្អកផ្អកខ្លួនឯងហ្នឹងវាមានជាតិ allergy រួចហើយព្រោះវាប្រាប់យូរពេកដល់យើងថែមមកផ្អកមកនឹងទៀតវាធ្វើឲ្យសភាពការនឹងរឹតតែធ្ងន់ធ្ងរទៅទៀតបាទធ្វើឲ្យយើងចេញរមាស់ឈឺភ្នែកឈឺក្បាលចិត្តឈឺនេះឈឺនោះអត់ឈប់បាទប៉ុន្តែដល់យូរថ្ងៃទៅនោះកាលណាវាអាចិត្តពុលហ្វមបលវាចូលជ្រាបក្នុងខ្លួនយើងកាន់តែយូរទៅព្រោះអាចិត្តពុលហ្វមបលនោះវាមានថេរ៉ាប៊ីលេ4ឆ្នាំតែកាលណាយើងញ៉ាំយូរទៅអាហ្វមបលនោះមិនត្រឹមតែឲ្យគុណវិបត្តិប៉ុណ្ណឹងទេគឺថាអាចិត្តហ្វមបលទី1វាធ្វើឲ្យយើងចេញជាកងសែបាទកងសែដបងបំផុតនៅបំពង់កឬមួយចេញកងសែនៅសួតឬមួយក៏ចេញកងសែនៅក្រពះបាទប្រើយូរយូរទៅគឺថាចេញកងសែដែលអត់ដឹងខ្លួនបាទព្រោះមិនក្នុងរយៈពេល2-3ខែចេញកងសែទេរាប់ឆ្នាំថ្ងៃក្រោយទៅយើងមិនដឹងថាហេតុអីទីលឿនដែលនេះចេញកងសែសួតមនុស្សចេញកងសែក្រពះម្នាក់ទៀតចេញកងសែបំពង់កបាទអាហ្នឹងគឺថាចេញមកពីជាតិផងមកហ្នឹងបាទបើមិនគឺយើងយករបស់ទាំងអស់នោះមកលាងដុសសម្អាតចំអិនយ៉ាងណាក៏មិនអាចកម្ចាត់ជាតិផងមកនេះឲ្យរលាយបានដែរទេឬគូលាងទៅវាអស់ខ្លះមែនក៏ប៉ុន្តែវានៅសល់ខ្លះទៀតបាទហើយដោយសារយើងញ៉ាំរាល់ថ្ងៃម្ហូបអាហារដែលយើងត្រូវញ៉ាំយើងញ៉ាំរាល់ថ្ងៃដូច្នេះវាចូលបន្តិចម្ដងទៅម្ដងយូរទៅវាចូលក្នុងឈាមវាជ្រាបជ្រួតពេញខ្លួនយើងធ្វើឲ្យយើងចេញកង្សែហ្នឹងមិនត្រឹមតែប៉ុណ្ណោះសោះទេគឺថាផងមកហ្នឹងវាមានជាតិធ្វើឲ្យខូចគ្រឿងក្រើបផ្នែកខាងដែលបន្តពូជបាននៅប្រុសអាចចេញជាកង្សែប្រូស្តាតឬមួយមិនចឹងទេមនុស្សប្រុសនោះអាចមានកូនបានបាទតាមមកទៅទៀតងាប់អស់បាទហើយបើមនុស្សស្រីវិញគឺថាគ្នាមានកូនដែរតែកូននោះអាចរលូតឬមួយកូនកើតមិនគ្រប់ខែកូនងាប់នៅក្នុងផ្ទៃពោះឬមួយមិនចឹងទេកើតមកថាតែអត់ដូចគេដូចឯងវាបោកក្បាលមានខ្វះដៃឬមួយខ្វះម្រាមជើងតែចេញមកអត់គ្រប់លក្ខណៈបាទអានឹងហៅថា effet teratogen deformal បាទអញ្ចឹងបើសិនជានិយាយចំពោះនៃបន្លែផ្លែឈើដែលគេដាក់ជាតិហ្វកម៉លនោះដែរក៏តើគ្រោះថ្នាក់របស់វាដូចជាគ្នានឹងត្រីប្រមាត្រីប្រហុកនោះដែរបាទដូចគ្នាបាទឲ្យទៅដាក់លើម្ហូបអាហារចំពោះថាបន្លែផ្លែឈើក្រុមបានតិចព្រោះមានសម្បកឲ្យយើងចិតចេញទៅវាស្បើយបាទយើងដាក់ទៅលើសាច់ឬមួយប្រហុកប្រអប់ត្រីអីទាំងអស់ហ្នឹងគឺថាមានគុណវិបត្តិដូចគ្នាបាទយូរទៅធ្វើឲ្យកាត់កង្សែហើយគុណវិបត្តិទី4គឺថាវាគេហៅថា neurotoxic គឺថាវាធ្វើឲ្យពុលខាងផ្នែកសរសៃប្រសាទបាទសរសៃយើងចិត្តតែឈឺជុកចាប់គ្រប់កន្លែងចិត្តតែឈឺក្បាលក្អួតហើយ
មិនចឹងទេថ្ងៃក្រោយទៅគឺឲ្យអាចមានចេញជាមហារីកនៅក្នុងគូក្បាលបាទចាចាដូច្នេះដំបូងមានរបស់លោកគ្រូពេទ្យមានតែមួយគត់គឺថាសូមឲ្យរក្សាផលិតផលនោះឲ្យនៅជាធម្មជាតិដើមរបស់វាណាបាទនឹងឲ្យធ្វើយ៉ាងណាបងប្អូនយើងអ្នកលក់ជាវាមកំប្រើជាតិហ្វមលទៅបាញ់លើម្ហូបអាហារដើម្បីលក់បានចំណេញផ្ទាល់ខ្លួនហើយអ្នកទិញក៏យ៉ាងដែរត្រូវមានការប្រុងប្រយ័ត្នជាវាមិនដឹងទៅម្ហូបអាហារណាដែលគេបាញ់ថ្នាំហ្វមលយើងកុំទិញប្រើបើថាយើងអាចដាំខ្លួនឯងបានជាការល្អបាទលៀងខ្ញុំមានសំណួរជាចុងក្រោយមួយទៀតដូចជាឆោតទៅចោះថាចំពោះអ្នកដែលបាញ់តែម្ដងអ្នកដែលប្រើប្រាស់ហ្វមលទៅលើត្រីលើសាច់ហ្នឹងគាត់ខ្លួនឯងប៉ះពាល់ដែរឬទេបាទដូចគ្នាព្រោះអាចជាតិហ្វមលគឺថាវាដូចជាអាល់កុលឬអេតែអញ្ចឹងវាមានចំហួរឡើងបាទអ្នកដែលប្រើរាល់ថ្ងៃនេះយូរឆ្នាំគង់កើតមហារីកដូចគ្នាបាទមិនបាច់ញ៉ាំក៏បានទេគាត់តែហត់ហ្នឹងញ៉ាំព្រោះអាញ៉ាំកម្មច្រើនគាត់ណាចំហួរវាឡើងលើដូចយើងទៅចិត្តគេមានអេតែអញ្ចឹងគាត់បើកក្របឡើងឈួរមកដល់ផ្នែកយើងបាទហើយបាទចាចាចាអញ្ចឹងនាងខ្ញុំសូមថ្លែងអំណរគុណលោកគ្រូពេទ្យលោកគ្រូពេទ្យលោកគឹមសុងដែលបានជួយមុខបំភ្លឺចំពោះបញ្ហាពុលជាតិហ្វមុល